នៅក្នុងម៉ោងនេះអញ្ចឹងមានន័យថាបុគ្គលដែលស្រឡាញ់ពធបុគ្គលជាសប្បុរសរត់ទៅរកបុគ្គលសប្បុរសដូចគ្នាហើយដោយពធរបស់ព្រះសម្មាសម្ពុទ្ធលោកសំដែងអញ្ចឹងសប្បុរសសੰធម្មរសោរសនៃពធនឹងឈ្នះអស់នៃរសទាំងពួងបើសិនជាពធមិនបរោះហេបើសិនជាពធមិនល្អទេពធស្ដាប់ទៅសប្បាយចិត្តហើយពេលបានស្ដាប់ហើយឆ្អែតនៅក្នុងចិត្តតិចចិត្តចិត្តតពងអាក្តៅហ្នឹងយើងកំពុងខឹងកំពុងតជេបតិចកំពុងតមូម៉ៅជាមួយអ្នកណាខាងក្រៅអារម្មណ៍វាច្បុកច្បល់មកធ្វើឲ្យប៉ះបង្កិញទៅចិត្តយើងហ្នឹងញាតិញោមពេលដល់បានស្ដាប់ពធទៅតិចដូចតកដូចម៉ោងហ្នឹងអញ្ចឹងញោមសប្បាយចិត្តអាត្មាដឹងយល់ពីអារម្មណ៍ញាតិញោមទាំងព្រះអង្គគ្រូទាំងខ្ញុំកណាអីហ្នឹងហើយញាតិញោមមិនសប្បាយចិត្តអូបានលោកគ្រូណាបណ្ឌិតបាសកសន្តិជាអញ្ចឹងគាត់មកផ្ដល់នៅជាវិក្មិនជាពធសម្រាប់បកស្រាយនៅវាទៈរបស់ញាតិញោមពុទ្ធបរិស័ទអញ្ចឹងញាតិញោមឆ្ងល់ណាស់ម៉ោងនេះឆ្ងល់ណាស់ចង់ដឹងណាស់ចង់សួរណាស់អ្នកខ្លះគាត់សួរដើម្បីចង់បានចំណេះមែនទេញាតិញោមបើតែអ្នកខ្លះចង់បានចំណេះហើយចង់បានរឹតតែច្រើនទៅច្រើនទៅនៅក្នុងពធហ្នឹងអញ្ចឹងពធដូចញាតិញោមដឹងហើយថាបរោះជាងអ្វីៗទាំងអស់ហើយល្អប្រសើរអឺជាងសំឡេងសូរតន្ត្រីទៅទៀតបើណាសាបធម្មសាបប្រទានណាងធម្មទានណាងជានាតិហ្នឹងបើនិយាយថាធម្មទានឈ្នះអស់នៅទានដតីដតីផ្សេងផ្សេងអញ្ចឹងញាតិញោមពុទ្ធបរិស័ទមុំធ្វើទាននេះបានមុំនឹងជ្រះថ្លាធ្វើបុណ្យផ្ទះកណានុបទាននេះបានទៅទិសជូនម្ដាយទៅទិសជូនឪពុកលុះត្រាតែញាតិញោមមានណាមានបញ្ញាមានបញ្ញាហើយបានបើកនៅសទ្ធារបស់ញាតិញោមហ្នឹងពេលសទ្ធាការជឿជាក់ប៉ុណ្ណាជឿជាក់ដល់ខ្ញុំកណាធ្វើបុណ្យណាដើម្បីអីដើម្បីឲ្យទិសជូនទៅដល់ពុកម្ដាយមិនដឹងថាគាត់ហ្នឹងមរណកាលណាបរលោកទៅមិនដឹងថាទៅភពណាកន្លែងណាយើងអត់យល់ទេញាតិញោមចឹងបានញាតិញោមខ្លះគាត់ចេះសួរពីណាការអស់នៃជីវិតទៅអីចឹងណាសួរអំពីបរលោកអីចឹងទៅការកើតស្លាប់អីចឹងទៅមានអត់សួរលោកគ្រូច្រើនណាស្ដាប់សំណួរអីអីហ្នឹងចឹងញាតិញោមពុទ្ធបរិស័ទគិតថាដំណើរនៃជីវិតរបស់យើងពពុទ្ធដូចអត់មានលាក់បាំងអីទេពធមានអរិយមេអង្គ8មានអរិយទ្រព្យទាំង7ហើយធម៌របស់ពពុទ្ធហ្នឹងគឺសំដែងចំចំគ្រាន់តែយើងសិក្សាវាមិនទាន់ដល់យើងទៅរកមិនទាន់ដល់តែប៉ុណ្្នឹងឯងចឹងញាតិញោមពុទ្ធបរិស័ទនឹងត្រៀមចិត្តត្រៀមកាយណាដើម្បីជួបជាមួយនឹងណាណាលោកគ្រូបណ្ឌិតបាសកសន្តិជានិងសាក់សួរអីបន្តដើម្បីឲ្យកើននៅបញ្ញាទាំងអស់គ្នាព្រោះយើងរស់នៅក្នុងក្រោមម្លប់នៃពធដូចគ្នាសំបីតែព្រះសង្ឃគឺជាអ្នកត្រត្រង់នៅធម៌អាព្រះវិន័យហើយពុទ្ធបរិស័ទនេះក៏ត្រត្រង់ដូចគ្នាយើងត្រត្រង់ដូចគ្នាយើងកុំប្រកាន់ណាញាតិញោមណាអនុមោទនីខ្ញុំ